link សម្រាប់ទិញគូមាននៅក្នុង description ប្រើ discount code typical ខ្ញុំបដើម្បីទទួលបានការចំណេញតម្លៃ 12% គ្រប់ទំនិញទាំងអស់សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញ example solve របស់ 5x5 អូខេចូលក្នុងវីដេអូខ្ញុំ control ពីច្រើនអញ្ចឹងខ្ញុំចាប់ដើមពីណាដែលថាមាន bar មានបន្ទាត់ដូចពណ៌សអញ្ចឹងអូខេខ្ញុំចាប់ដើមពណ៌សខ្ញុំឃើញ Center ពីរនេះអានេះមួយជាខ្ញុំអាចដាក់នេះភ្ជាប់អានេះហើយអាចទេអានេះមកនេះកាត់ middle center ហើយបន្ទាប់មកខ្ញុំអាចទេនេះមកនេះហើយអា corner piece នេះភ្ជាប់ចេះហើយទីមកលើហើយមួយទៀតនៅនេះអញ្ចឹងខ្ញុំអាចដាក់មកចេះហើយ U2 ភ្ជាប់វាហើយផ្ទុយពណ៌សគឺពណ៌លឿងអញ្ចឹងខ្ញុំយកមួយនេះអញ្ចឹងខ្ញុំឃើញអាបន្ទាត់នេះអញ្ចឹងអានេះនៅក្រោមខ្ញុំអាចទេអានេះមួយនេះprime attach មកនេះហើយភ្ជាប់ខ្ញុំតម្លាក់នេះចុះបើសិនខ្ញុំដាក់អញ្ចឹងអូត្រូវហើយបើសិនខ្ញុំដាក់អញ្ចឹងនេះលើដដែលគឺយើងត្រូវយកមកក្រោមនេះដែរអញ្ចឹងដាក់អានេះមកកន្លែងអត់មាននេះតម្លាក់នេះចុះមួយទៀតនេះអញ្ចឹងអានេះខ្ញុំឃើញនៅខាងឆ្វេងគ្នាខ្ញុំអាចទេអានេះមកលើសិនហើយ attach មកនេះ YouTube ជាប់អូខេកន្លែងនេះខ្ញុំធ្វើយ៉ាវខ្ញុំបានធ្វើ redundant ទេអញ្ចឹងខ្ញុំរោមួយ cross edges អូខេពណ៌ខៀវមួយទៀតនេះដាក់នៅខាងឆ្វេងពណ៌ក្រហមរៀងនេះដែរអញ្ចឹងខ្ញុំអាច attach វាពីរចឹងមួយទៀតនេះអញ្ចឹងដាក់ត្រូវ color scheme បៃតងអាចឆាច់វាអញ្ចឹងគឺត្រូវហើយបៃតងក្រហមខៀវអញ្ចឹងខ្ញុំធ្វើ center 4ទៀតខ្ញុំអាចឆាច់អាចអត់ទេអាពីរនេះខ្ញុំអាចទុកសិនខ្ញុំអាចប្រូមើលនេះមួយថាមានមួយព្រោះអាពីរនេះវាមានប្រយោជន៍ពេលយើងឆាច់ជាមួយទៀតបានណាដល់ពេលខ្ញុំអាចធ្វើ R2 កត់បានហើយយើងដាក់វាពីលើមកក្រោមអញ្ចឹងហើយយកមកអានេះ corner piece ខ្ញុំអាចទេអានេះមកនេះភ្ជាប់អានេះឃើញអានេះដូចគ្នាខ្ញុំអាចភ្ជាប់វាយកបណ្ដោយមួយនេះបានពណ៌ខៀវមកហើយមួយទៀតទឹកក្រូចនេះខ្ញុំអាចឃើញអានេះខ្ញុំអាចភ្ជាប់វាអានេះមួយទៀត corner នេះភ្ជាប់អានេះ cut bar ហើយទេអានេះឡើង YouTube តម្លាក់នេះចុះនេះហើយមួយនេះគឺវាត្រូវវិជ័យស្រាប់ហើយខ្ញុំអាច attach វាដាក់មកលើនេះហើយលើនេះឡើងបានហើយទៅពេលវាចេញពីដុំអញ្ចឹងគឺមានប្រយោជន៍ខ្លាំងយើងរកមើលអាណាថាមានពីរគ្នាលើនេះដល់នេះមានដូចគ្នាយើងអាចតម្លាក់នេះចុះទៅនេះមកខាងនេះឡើងគេបាន two bar អញ្ចឹងអានេះវាមានពីរដុំហើយខ្ញុំចង់ប្រសើរវានៅក្នុងស្នាមខ្ញុំអាចដាក់មកក្រោមកុំឲ្យខាតពេលក្រោយអាពីរនេះធ្វើ add កើតទេអញ្ចឹងខ្ញុំអាចដាក់នេះចូលក្នុងនេះ YouTube អូខេហើយពេល to center ចុងក្រោយមើលអាណាដែលថាមានមួយចេះដាក់វាត្រូវកន្លែងនេះគ្នាអញ្ចឹងខ្ញុំដាក់ខាងស្នាមនេះតម្លាក់នេះចុះទៅអានេះមកលើ new layer តម្លាក់នេះចុះដែរអូខេបានហើយអញ្ចឹង cross edge ចុងក្រោយនេះមួយនេះ insert នេះជាប់ហើយ align វាឥឡូវធ្វើ free slice ខ្ញុំរកមកអាណាដែលថាមានច្រើនណាអូខេខ្ញុំធ្វើទឹកក្រូចលឿងមួយទៀតនៅក្រោយអូនៅនេះមកមួយនេះហើយជាប់ហើយខ្ញុំរកមើលនេះព្រោះខៀវទឹកក្រូចខៀវលឿងអាចភ្ជាប់មកបាននេះមួយទៀតចុះខ្ញុំអាចត្រឡប់នេះមួយត្រឡប់អានេះក៏បានដែរមួយទៀតអាចភ្ជាប់អានេះមកនេះភ្ជាប់រោមកខាងក្រោមភ្ជាប់បានហើយនេះព្រោះនេះអានេះវា flip ចុះខ្ញុំអាចដាក់នេះមកខាងលើនេះដើម្បីយើងទាញទៅហើយយើង flip រួចបានអូខេ
cho nhưng ai for U2 flip anh ấy một crom tập bây giờ tiền anh ấy máu cứ chọn ta thằng lưới dương bao nhiêu hỏi cho những trâu rồi là chọn 6 bên này nói như vậy for all frame U frame ở bên cho phía rồi mà này này còn này về miền đây kia bây giờ cho phía tao những ai attachment này bằng class shop chẳng là mới này ai flip này muối tên này coi một lớn shop này attachment này mà này ok bây giờ trong coi này khả năng là cái cứ xuống em ai tên này mà đấy cái flip này một tập lọc một cái bây giờ slice một wing shop á ok lão định bay cùng bay ấy info f2 ở còn là ở hai PLO on perm ok chung là scan body pi đấy cứ giống khơi từ cột miền pi đom nhá này có của miền pi thì đấy cho nhóm anh đạo yêu mà còn đấy cho bạn này bạn thu bài hay chẳng người này nhóm ai tiền đi mà lớn shop nếu mới tiết shop tiền đi xanh dần shop anh ấy làm ok tôi vì từ cột cả hóm nó em khơi thu pi ấy cho em ai do con trong cái đã một crom đấy shop với hai anh ấy nó lưới cho em ai phơi chứ viêm cho nhiều pi rồi hỏi anh ấy đâu cần chơi anh đã đi một cần chơi đấy shop là hỏi mình phơi hóm cross ấy chưa có hóm em khơi po son ấy mình ấy
control L ហើយ PL អរគុណអ្នកនរគ្នាសម្រាប់ការតាមដានទស្សនាមានឆ្ងល់អាចសួរក្នុង comment បានជួបគ្នាវីដេអូក្រោយទៀត